តោះអញ្ចឹងឥឡូវបងប្អូនថ្ងៃនេះយើងមកដោះស្រាយលំហាត់ជាមួយនឹងលោកគ្រូអញ្ចឹងបងប្អូនអានប្រធានលំហាត់នេះសិនអញ្ចឹង molecule ARNM 1មានសមាមាត្ររីបូនុយក្លេអូទីត A ស្មើ1លើ10 U ស្មើ2លើ10 C ស្មើ3លើ10 Z ស្មើ4លើ10នៃរីបូនុយក្លេអូទីតសរុបហ្សែនដែលសំយោគ ARNM នេះមានសម្ព័ន្ធអ៊ីត្រូសែនសរុប4509OK តោះអញ្ចឹងឥឡូវយើងទៅដោះស្រាយជាមួយនឹងគ្នាតោះអញ្ចឹងអ្វីដែលគេឲ្យយើងរកគឺរកចំនួនរីបូនុយក្លេអូទីតប្រភេទនីមួយៗតោះអញ្ចឹងបំរាប់របស់យើងអញ្ចឹង A របស់ ARNM ស្មើ1លើ10នៃរីបូនុយក្លេអូទីតសរុបអញ្ចឹងនៃរីបូនុយក្លេអូទីតសរុបគឺគុណនឹង M តូចអញ្ចឹង U របស់ ARNM 2លើ10នៃរីបូនុយក្លេអូទីតសរុបអញ្ចឹងមានន័យថា2លើ10គុណឲ្យ M តូច C របស់ ARNM 3លើ10នៃរីបូនុយក្លេអូទីតសរុបអញ្ចឹងមានន័យថា3លើ10គុណឲ្យ M តូចហើយនឹង Z របស់ ARNM ស្មើ4លើ10នៃរីបូនុយក្លេអូទីតសរុបអញ្ចឹង4លើ10នៃ M តូចចុងក្រោយគេប្រាប់សម្ព័ន្ធអ៊ីត្រូសែនសរុបអញ្ចឹង LH ស្មើនឹង4509តោះអញ្ចឹងឥឡូវយើងចាប់ផ្ដើមមើលអញ្ចឹងប្រធានលំហាត់យើងគេប្រាប់សម្ព័ន្ធអ៊ីត្រូសែនសរុបអញ្ចឹងបងអូនត្រូវតែធ្វើតាមរូបមន្តសម្ព័ន្ធអ៊ីត្រូសែនសរុបអញ្ចឹងដោយ អាភ្ជាប់តែដោយសម្ព័ន្ធអ៊ីត្រូសែន2 C ភ្ជាប់ Z ដោយសម្ព័ន្ធអ៊ីត្រូសែន3តោះអញ្ចឹងរូបមន្តរបស់យើង LH ស្មើនឹង 2A របស់ Z បូកឲ្យ 3C របស់បា Z ចឹងយើងមានរូបមន្តសម្ព័ន្ធអ៊ីត្រូសែនស្មើ 2AZ បូក 3C របស់ Z តោះតម្លៃ AZ និង CZ យើងអត់ទាន់មានទេយើងតែមានតែ A បើអាន M U អាន M C អាន M និង Z អាន M ចឹងបងអូនត្រូវទៅទាញរកតម្លៃ AZ ហើយនិងតម្លៃ CZ ដើម្បីយកមកជួសនៅក្នុងរូបមន្តនេះចឹងលោកគ្រូប្រើតាមគោលការណ៍ចម្លងក្រមបាទចឹងគោលការណ៍ចម្លងក្រម A របស់ Z ស្មើនឹង A បូក U របស់ A R N M តោះអញ្ចឹងយើងជំនួសតម្លៃ A និង U ចូលមកអញ្ចឹង A ស្មើ1លើ10នៃ M តូច U ស្មើ2លើ10នៃ M តូចតោះអញ្ចឹងយើងបាន1លើ10 M តូចបូកឲ្យ2លើ10 M តូចអញ្ចឹងយើងបូកទៅបាន3លើ10 M តូច C ហ្សែនរូបមន្តគោលការណ៍ចម្លងត្រង់គឺស្មើនឹង C បូក Z របស់ A R N M តោះអញ្ចឹង C ហ្សែនយើងគឺសំទោស C A N M យើងគឺ3លើ10 M តូចហើយនឹង Z A N M គឺ4លើ10 M តូចអញ្ចឹងយើងជំនួសវាចូលអញ្ចឹងបាន3លើ10 M តូចបូក4លើ10 M តូចអញ្ចឹងយើងបាន7លើ10 M តូចអញ្ចឹងយើងឃើញតម្លៃ A Z 3លើ10 M តូច C Z 7លើ10 M តូចអញ្ចឹងយើងអាចយកមកជំនួសនៅក្នុងរូបមន្តនេះបានណាតោះអញ្ចឹងយើងជំនួសចូលតម្លៃ LH នេះយើងជំនួសតម្លៃលេខវាចូល4509ស្មើនឹង 2AZ ចឹង AZ យើងជំនួសដោយ3លើ10 M តូចបូក3 CZ បាទរូបមន្តយើង 3CZ ចឹង CZ យើងជំនួសដោយ7លើ10 M តូចតោះអញ្ចឹងយើងចាប់ដើមទូទាត់អញ្ចឹង2គុណ3បាទអញ្ចឹងបាន6លើ10 M តូចបូក3 7ដង21អញ្ចឹងបាន21លើ10 M តូចអញ្ចឹងយើងបាន4509ស្មើ27លើ10 M តូចអញ្ចឹងយើងទាញទៅរក M តូចស្មើ4509គុណនឹង10ចែកនឹង27អញ្ចឹងយើងឃើញ1670 រីបូនុយក្លេអូទីត OK អញ្ចឹងយើងឃើញតម្លៃ M ហើយអញ្ចឹងយើងចាប់ដើមទៅរកតម្លៃ A របស់ ARNM អញ្ចឹង A របស់ ARNM វាស្មើនឹង1លើ10 M តូចអញ្ចឹងបានស្មើ1670ចែកឲ្យចែក10ស្មើ167រីបូនុយក្លេបាទអញ្ចឹងយើងរកអ៊ុយរបស់ ARNM ស្មើ2លើ10 m តូចអញ្ចឹងស្មើ2លើ10គុណឲ្យ1670អញ្ចឹងស្មើ334រីបូនុយក្លេអូទីតបាទបន្ទាប់មកទៀតយើងរក C របស់ ARNM វាស្មើនឹង3លើ10 m តូចអញ្ចឹងស្មើ3លើ10គុណនឹង1670អញ្ចឹងស្មើ501រីបូនុយក្លេអូទីតហើយ Z របស់ ARNM ស្មើនឹង4លើ10 m តូចអញ្ចឹងស្មើនឹង4លើ10គុណនឹង1670ស្មើ668រីបូនុយក្លេអូទីតអញ្ចឹងយើងបានរកតម្លៃរីបូនុយក្លេអូទីតទាំង4ឃើញហើយចឹង A អ៊ុយ C Z ចឹងយើងដូចនេះ A របស់ ARNM ស្មើ167អ៊ុយរបស់ ARNM យើងបាន334 C របស់ ARNM ស្មើនឹង501ហើយនឹង Z របស់ ARNM វាស្មើនឹង668រីបូនុយក្លេអូទីតអញ្ចឹងលំហាត់របស់យើងមានប៉ុណ្ណឹងលោកគ្រូសង្ឃឹមបងប្អូនទាំងអស់គ្នានឹងយល់ សម្រាប់វីដេអូបន្ថែមសូមចូលទៅកាន់គេហទំព័រ V2 Education។